អូឡានឡានទំនើបណែអាម៉ាប៉ាឆាប់ក្រោកឡើងក្រោកឲ្យលឿនឡើងមកអូម៉ែឲ្យខ្ញុំសុំទោសផងខ្ញុំដេករៀងជ្រុលហើយហើយចុះឡានអ្នកណាគេបែរជាមកចតនៅផ្ទះរបស់យើងបែបនេះពិតជាគ្មានសុជីវធម៌មែននេះគឺជាឡានរបស់ខ្ញុំតើម៉ែវាមិនអាចទៅរួចទេអាម៉ាប់ឯងយកស្អីមកនិយាយនឹងហាក្រសឹងស្លាប់មានប្រាក់អណាទៅទិញឡានទំនើបបែបនេះនោះមានរឿងអីនឹងម៉ែហេតុអីក៏ឆ្លោះបកកាយគ្នាលឺលឺខ្លាំងម្ល៉េះអើម៉ែកំពុងទៅសួរនាំអាម៉ាប់រឿងឡានមួយគ្រឿងនេះវាអួតក្តែងក្តែងថាជាឡានរបស់វានឹងណាសង្ស័យតែវាទៅលួចឡានគេមកឬក៏ទៅធ្វើតកង់ឡានគេក៏មិនដឹងផងយីបងនេះបងទៅលួចឡានគេតាមមែនទេរឿងម្ដាយក្មេកមើលងាយនីម៉ាប់មានប្រពន្ធឈ្មោះកល្យាណហើយគាត់ធ្វើការងារច្រើនណាស់ប៉ុន្តែដោយសារតែគាត់ធាត់ពេកធ្វើការងារមិនសូវជាត្រូវចិត្តម្ដាយក្មេកប៉ុន្មាននោះទេដូច្នេះហើយទើបធ្វើឲ្យម្ដាយក្មេកមើលងាយជារឿយៗងាប់ហើយងាប់ហើយអាម៉ាប់ឯងកាប់ដីមកព្រឹកហើយទើបទៅកាប់បានប៉ុណ្្នឹងទេមែនទេអូម៉ែអើយខ្ញុំហត់ណាស់លើកចប់មិនចង់រួចផងម៉ែប្តីខ្ញុំគាត់កាប់បានច្រើនហើយតើម៉ែកុំចូលចិត្តស្ដីបន្តឲ្យគាត់ពេកបានទេកាប់បានច្រើនភ្នែកឯងមួយណាឃើញកាប់ដីបានច្រើនទៅងើបតាំងពីព្រលឹមភ្លឺស្រាងស្រាងហើយកាប់បានប៉ុណ្្នឹងអាយ៉ាស់ទ្រង់ស្លាប់ហើយតរោស៊ីអីតន់គេទៅអ្នកម៉ែខ្ញុំហូបបាយហើយខ្ញុំនឹងព្យាយាមកាប់បន្តទៀតការងារធ្វើមិនទាន់បានប្រមាណផងគិតដល់រឿងស៊ីបាយហើយមែនទេឯងនេះខួរក្បាលគិតតែពីរឿងស៊ីតែបើរឿងធ្វើការងារអីគឺសេរីធ្វើការក៏មានម៉ោងសម្រាកដែរអ្នកណាអ្នកណាក៏ត្រូវការហូបបានមិនហូបមិននឹងមានកម្លាំងធ្វើការបន្តប្រឹងណាស់ប្រឹងកាន់ជើងទៅកល្យាណអាប្តីចោលម្សៀតបែបនេះនោះអញខ្មាស់គេណាហេតុអីក៏ឯងយកប្តីធាត់ដូចជ្រូកបែបនេះការងារអីធ្វើចុងដៃចុងជើងខ្ញុំព្យាយាមសម្រកគីឡូហើយប៉ុន្តែវាមិនព្រមស្រកសោះម៉ែវាមិនស្រកទេព្រោះថាឯងនេះណាវាស៊ីច្រើនបាយមួយឆ្នាំស៊ីតែឯងយើងពីរអ្នកកូនស្រីណារកអ្វីស៊ីមិនបាននោះទេឲ្យតែបែបនេះទៅអញក្រនឹងឯងជាមិនខានចេះតែថាឲ្យម៉ែគាត់ដល់ណាហូបច្រើនថ្នាក់នឹងនោះម៉ែមិនមែនចេះតែថាទេថ្ងៃមុនម៉ែដាំបាយ5កំប៉ុងម៉ែមិនទាន់បានហូបផងស្រាប់តែម៉ែរវល់ការងារម៉ោង1មករកបាយស្រាប់តែអស់រលីងអូពេលហ្នឹងគឺខ្ញុំបានដួសបាយខ្លះយកទៅឲ្យអ្នកជិតខាងដោយសារតែអ្នកជិតខាងគេសុំបាយមួយចានមិនបាច់ចាំខំប្រឹងកាន់ជើងរៀបរាប់អីច្រើនទេម៉ែដឹងហើយថាអាកុំភាសាឥតបានការនេះណាគឺវាជាអ្នកស៊ីទាំងអស់បំផ្លាញទៅហែងខំប្រឹងបំផ្លាញតែមែនទេទៅតិចទៀតពួកយើងនឹងដើរសុំទានទាំងអស់គ្នាជាមិនខានម៉ែខ្ញុំកាត់បន្ថយការហូបចុកហើយឬតែកាត់បន្ថយការហូបចុកប្រហែលឆ្នាំហើយមានឃើញកាត់បន្ថយគ្មានឃើញស្គមអីបន្តិចបានហើយម៉ែម៉ែនិយាយថាឲ្យគាត់ខ្លាំងខ្លាំងបែបនេះម៉ែមិនខ្មាស់នៅចិត្តខាងទេអីហឺយឃើញមុខអាកូនភាសានេះពេលណាធ្វើឲ្យអញមួម៉ៅក្តៅក្រហាយពេលហ្នឹងអញមិននៅទេអញទៅហើយម៉ែខឹងបងទៀតហើយឲ្យបងសុំទោសផងអូនតែដែលត្រូវសុំទោសបងនោះតាំងពីបងរៀបការចូលមកក្នុងគ្រួសារអូនបងតែងតែទទួលរង
ពាក្យសម្ដីអាក្រក់អាក្រក់ពីម្ដាយអូនរហូតអូមិនអីទេមិនអីទេរឿងតិចតួចប៉ុណ្ណឹងបងអាចទ្រាំបានសំខាន់បំផុតនោះឲ្យតែអូននៅស្រឡាញ់បងអរគុណខ្លាំងណាស់ដែលបងមិនខឹងមិនប្រកាន់ចំពោះម្ដាយអូនបើអញ្ចឹងបងខិតខំប្រឹងធ្វើការទៅចាំអូនជួយបងបន្ថែមទៀតមិនបាច់ទេបើអូនជួយបងរឿងកាន់តែធំជាមិនខានឡើយអូនប្រញាប់ទៅផ្ទះទៅកុំឲ្យក្ដៅណាទៅជួយការងារម៉ែតែបងក៏ហត់ណាស់ដែរព្រោះបងកាប់ដីមកព្រឹកហើយល្មមសម្រាកខ្លះទៅណាបងកុំខំខ្លាំងពេកមិនអីទេបន្តិចទៀតបងទៅផ្ទះដែរហើយបានបើអញ្ចឹងអូននឹងទៅរៀបចំធ្វើបាយធ្វើម្ហូបអេមិញរុយហេតុអីក៏មុខកមើខ្លាំងម្ល៉េះធ្វើមុខអញ្ចឹងទៅគឺកាន់តែចាស់ហើយណាពីស្អីឯងនឹងហាអសង្ហាឯងនិយាយបែបនេះចង់ថាឲ្យយើងជាមនុស្សដែលចាស់ជ្រីវជ្រួញអាក្រក់មើលណាស់តើមែនទេហើយចុះបើមិញចង់ចិញ្ចើមជាប់បែបនេះតើមើលទៅក្មេងត្រង់ណាអើមិញនឹងអាចមុខរីកបានទៅដោយសារតែខឹងកូនប្រសានឹងណាវាមិនដែលធ្វើអីឲ្យមិញនេះសប្បាយចិត្តម្ដងណាឡើយងាប់ហើយមិញអើយមិញខ្ញុំមិននឹកស្មានថាមិញយកកូនប្រសាអីធាត់យ៉ាងនេះសោះគួរតែបណ្ដឹងចេញពីផ្ទះទៅស្មានតែយើងមិនចង់មែនទេយើងពិតជាចង់ដេញអាម៉ាប់នឹងចេញខ្លាំងណាស់ប៉ុន្តែនាងកល្យាណកូនស្រីរបស់យើងនោះវាដូចជាស្រឡាញ់ប្តីវាជ្រុលយើងធ្វើអីមិនបានសោះហើយខ្ញុំដូចជាឆ្ងល់ខ្លាំងណាស់មិញហេតុអីនៅពេលដែលអាម៉ាប់ចូលស្ដីមិញបែរជាយល់ព្រមអញ្ចឹងអ្នកស្រុកអ្នកភូមិយើងណាគេហួសចិត្តគ្រប់គ្នាកុំអីក៏មិញមិនលើកឲ្យដែរតែមិញមិនគប់ថ្លៃថ្លៃប៉ុណ្្នឹងហើយនៅតែវាហ៊ានមានប្រាក់ឲ្យទៀតនឹងហើយមកពីមិញសម្លឹងឃើញប្រាក់ឃើញទេចុងក្រោយយំមិនចេញទេត្រូវហើយមិញពិបាកចិត្តណាស់ដាក់ការងារអីឲ្យធ្វើណាគេមនុស្សធម្មតាធ្វើតាមមួយថ្ងៃពីរថ្ងៃហើយហើយប៉ុន្តែអាម៉ាប់វិញណាមកព្រឹកហើយធ្វើមិនទាន់បាននឹងមួយភាគ4ផងធាត់ធ្វើអីមិនកើតទេមិញឲ្យកូនមិញឯងលែងចោលបដ ாய் ទៅស្អីគេអាសង្ហាមកម៉ាត់លែងពីម៉ាត់លែងបើកូនស្រីយើងលែងអាម៉ាប់ទៅមិនខ្លាយទៅជាស្រីមេម៉ាយហើយទេកំភៃអីមិញបើសិនជានាងលែងអាម៉ាប់ដាច់ណាខ្ញុំសុកចិត្តយកនាងមិនឲ្យមេម៉ាយនោះទេនិយាយលេងឬក៏និយាយមែនអាសង្ហាបើឯងនិយាយមែនណាប្រយ័ត្នមិញឲ្យកល្យាណលេងប្តីមែនតើមិញឲ្យតែមិញហ៊ានខ្ញុំនេះមិនខ្លាចនោះទេព្រោះថាខ្ញុំស្រឡាញ់កល្យាណយូរណាស់ហើយល្បល់យោអាសង្ហាអាសង្ហាបើឯងស្រឡាញ់កូនស្រីយើងហេតុអីក៏មិនព្រមចូលដល់តាំងពីដំបូងចាំបាច់អីនាងរៀបការហើយបានឯងនេះណាមានចិត្តចង់បាននាងមិញបង្គាប់ម្ដងសិតតែជិត100លានឯណោះខ្ញុំមានប្រាក់មកពីណាចេះតែស្រែកស្រែកទៅតែមិននឹកស្មានថាអាក្មាប់នោះវាមានប្រាក់ឯណាបើអញ្ចឹងឲ្យតែមិញធ្វើយ៉ាងណាឲ្យកល្យាណលែងអាម៉ាប់ដាច់ណាខ្ញុំនឹងចូលស្ដីដណ្ដឹងរៀបការជាមួយនាងភ្លាមបានឲ្យតែឯងធានាថាយកកល្យាណធ្វើជាប្រពន្ធមិញប្រកាសជាចាត់ការឲ្យពួកគេបែកគ្នាតរតែបានឯងចាំមើលស្នាដៃរបស់មិញចុះអាយញយកូនយើងរៀបការរួចទៅហើយប៉ុន្តែដូចជាមិនសូវល្អសោះខំប្រឹងលក់ដីអស់មកប្លង់ឲ្យវារៀបការមានប្រពន្ធពេលវារៀបការឲ្យរស់នៅគ្មានសុភមង្គលខ្ញុំនៅពិបាកចិត្តខ្លាំងណាស់អាយញយខ្ញុំគិតថាមកពីគូនប្រុសយើងវាធាត់ខ្លាំងពេកទើបធ្វើឲ្យម៉ែក្មេកវាមិនសូវសប្បាយចិត្តនឹងណាខ្ញុំថាមិនមែនមកពីគូនប្រុសយើងធាត់ទេគឺមកពីក្រច្រើនជាងឯងមិនឃើញការដែលពួកយើងចូលរដឹងទេអី
លក់ដីបានប្រាក់ទាំងដុំទាំងដុំនិយាយពីថាសភាគុំមុខរីកដោយក្របជីតែពេលរៀបការហើយដឹងថាពួកយើងគ្មានអីស្រាប់តែកែប្រែតែចរិតផ្លេតតែម្ដងមែនហើយឯងកាលពីយើងលក់ដីដំបូងមានប្រាក់ទាំងដុំទាំងដុំនិយាយពីថាគេស្វាគមន៍យើងណាស់ឃើញអាម៉ាប់ស្រឡាញ់អូយស្រឡាញ់ហើយនៅពេលដែលរៀបការហើយគេបែរជាធ្វើចរិតអញ្ចឹងទៅវិញបែរជាស្អប់កូនប្រសាប្រអ៊ូថាគេធាត់ពិបាកនេះពិបាកនោះមិនដឹងថាអាម៉ាប់កូនប្រុសរបស់យើងគ្នាពិបាកទ្រាំយ៉ាងណានោះទេត្រូវមើលទឹកមុខម៉ែក្មេកព្រឹកល្ងាចបែបនេះប្រកាសជាពិបាកហើយរឿងអីដែលមិនពិបាកនោះឯងចេញក៏មើលមុខចូលក៏មើលមុខហើយលឺថារអ៊ូរាល់ថ្ងៃតែម្ដងណាខ្ញុំមិនចង់ឲ្យកូនប្រុសរបស់យើងរងសម្ពាធបែបនេះទេណែអឺវីអាគួរតែរកវិធីសាស្ត្រអីស្រោចស្រង់ឲ្យកូនប្រុសយើងរស់នៅមានក្តីសុខផងទៅអូណែបើសិនជាខ្ញុំមានប្រាក់ណាខ្ញុំសង់ផ្ទះមួយឲ្យវាហើយរស់នៅឲ្យវាសុខសប្បាយប៉ុន្តែគ្មានប្រាក់ផងតើឲ្យខ្ញុំធ្វើយ៉ាងណាមានតែឲ្យវារស់នៅជាមួយម៉ែក្មេកទៅពិតជាអាណិតកូនប្រុសដល់ហើយអូយើងនេះលំបាកយូរណាស់ទៅហើយឲ្យវារៀនលំបាកដែរទៅក្រែងលោថ្ងៃក្រោយនឹងវាចេះតស៊ូណាឯងសង្ឃឹមថាអ្នកដំណងរយគេនឹងយកយល់ថ្ងៃណាមួយគេនឹងមើលឃើញជប់ស្អប់ខ្ពើមកូនប្រុសយើងតទៅទៀតបងប្រុសបងស្រីចាំខ្ញុំបានដែរទេអីអើចូលនេះអ្នកណាគេអញ្ចេះអត់ដែរស្គាល់ទេមែនហើយស្លៀកពាក់ស្អាតបាទដូចជាសេដ្ឋីប្រហែលជាមកច្រឡំផ្ទះហើយខ្ញុំគឺអាប្រេចណាខ្ញុំគឺអាប្រេចស្គាល់ទេគឺជាប្អូនធัวរបស់បងនោះអីអូថាម៉េចអាប្រេចអីអាប្រេចក្រខ្លាំងណាស់គ្មានអីស៊ីនោះទេហេតុអីក៏លោកទៅជាអាប្រេចទៅវិញមិនក៏ទេនេះគឺជាប្អូនប្រេចប្អូនធัวរបស់ឯងណាអូមែនហើយមែនហើយអាប្រេចមែនតើអាប្រេចប្អូនធัวខ្ញុំអីហេតុអីក៏ឯងប្រែប្រួលយ៉ាងនេះមើលមិនចង់ស្គាល់នោះទេអូនេះដោយសារតែខ្ញុំคล้ายទៅជាសិទ្ធិនឹងណាបងប្រុសទើបបងមើលខ្ញុំមិនស្គាល់សាច់ឈាមខ្ញុំស្រស់ថ្លាជាងមុនមែនទេមែនហើយហេតុអីក៏ប្អូនឯងមានលឿនដល់ឋានៈនេះមិននឹកស្មានទេបាយត្រឹមតែមួយរយៈពេលខ្លីសោះមួយរយៈពេលខ្លីអីទៅបង5 6ឆ្នាំហើយតើទោះបីជាយ៉ាងណាក៏ដោយ5 6ឆ្នាំមិននឹងអាចคล้ายទៅជាអ្នកមានលឿនយ៉ាងនេះទៅឬក៏ឯងប្លន់គេទៅដឹងអត់ទេបងខ្ញុំតែប្លន់គេស្អីខ្ញុំរកស៊ីត្រូវដាក់តែមួយឆ្នាំត្រូវក៏ខ្លាយទៅជាអ្នកមានតែម្ដងអូគាត់ទៅវាស្នាមនុស្សមើលមិនឃើញមែនរកស៊ីមកប្រៅមានអៅសិទ្ធិពាក់ណោះវាស្នាខ្លាយទៅជាសិទ្ធិមុននឹងក្រោយយូរនឹងឆាប់ក៏គង់តែខ្លាយទៅជាសិទ្ធិចូលរួមអបអរផងណាប្អូនប្រេចបាទអរគុណបងស្រីពេលនេះខ្ញុំមានបានខ្លាយទៅជាសិទ្ធិហើយដូច្នេះខ្ញុំមកនេះគឺដើម្បីជួយបងបងណាខ្ញុំនឹងធ្វើឲ្យបងបងคล้ายទៅជាអ្នកមានដែរអឺមែនអីឯនេះពិតជាមានគុណធម៌មែនត្រូវហើយពួកយើងគឺជាបងប្អូនធម៌នឹងគ្នាណាកាលពីខ្ញុំនៅក្រលំបាក់វេទនីយ៉ាងណាបងសុកចិត្តបេះពីមាត់ពងរត់ពីកោដើម្បីជួយប្អូនប្រុសម្នាក់នេះតើបងមានចាំដែរទេស្លាប់ហើយរឿងតាំងពីយូរយារណាស់ហើយឯងនៅចាំទៀតឯប្អូនប្រេចចាំអ្នកតែធ្លាប់ជួយខ្ញុំក្នុងគ្រាក្រណាខ្ញុំចាំមិនភ្លេចនោះទេនៅពេលដែលខ្ញុំคล้ายទៅជាអ្នកមានបែបនេះខ្ញុំនឹងជួយវិញហើយអរគុណណាប្អូនប្រុសដែលឲ្យមិនភ្លេចបងបងបែបនេះ
ហើយចូលអាម៉ាប់ក្មួយខ្ញុំនោះតើវាទៅណាហើយបងអាម៉ាប់អើវារៀបការហើយនៅផ្ទះខាងប្រពន្ធអាយ៉ាអាម៉ាប់កាលពីមុនតូចមួយសោះឥឡូវរៀបការបាទអើតិចទៀតគេមានកូនហើយណាអាយ៉ាមែននៃបងស្រីបើសិនជាខ្ញុំមានចៅណាខ្ញុំនឹងធ្វើកម្មវិធីជប់លៀងហើយអូរវល់តែជជែកគ្នាភ្លេចឲ្យឆឹងតោះតោះប្អូនប្រេយ៉ាចូលទៅក្នុងផ្ទះអង្គុយលេងសិនទៅកាលពីមុនឡើយអញមិនក្ររដ្ឋនៈនេះទេតាំងពីបានអាគមភាសាធាត់ដូចជាធំសាំងនឹងមកយាយពីថារោគមិនទាន់វាស៊ីទេវាមួយថ្ងៃមួយថ្ងៃគិតតែពីស៊ីដោយសារតែវាម្នាក់គត់ទើបធ្វើឲ្យគ្រួសារយើងកាន់តែក្រក្រដុនដាបបែបនេះម៉ែខ្ញុំលើកបាយម្ហូបមកជូនហើយអញ្ជើញម៉ែពិសាបាយម្ហូបតើម្ហូបស្អីទៅស៊ីកាត់មិនកើតឬក៏ឯងមានដាក់ថ្នាំពុលដែរទេអត់ទេម៉ែខ្ញុំមិនមានគំនិតបែបនឹងឡើយថាមិនត្រូវមើលមិនឃើញមុខមាត់អាក្រក់ដូចជាឯងបែបនេះប្រកាសជាមានគំនិតអាក្រក់លើយើងជាមិនខានឯងនេះណាកុំគិតចង់ធ្វើបាបយើងឲ្យសោះយើងមិនភ្លើទេវើយម៉ែម៉ែជួយទៅខ្ញុំទៅបាយម្ហូបទាំងអស់នេះគឺខ្ញុំធ្វើដោយយកចិត្តទុកដាក់ខ្លាំងណាស់ខ្ញុំស្ម័គ្រចិត្តបម្រើម៉ែមិនរីរែកឡើយអញមិនស៊ីទេស៊ីមិនចូលទេម្ហូបអាហារដែលឯងធ្វើគឺវាមិនឆ្ងាញ់នេះមានរឿងអីនឹងមានរឿងអីអូណាបងយកបាយម្ហូបមកឲ្យម៉ែពិសាប៉ុន្តែគាត់មិនពិសានោះទេម៉ែម៉ែពិសាបាយទៅនេះគឺជាម្ហូបដែលម៉ែចូលចិត្តមែនទេប្តីខ្ញុំគាត់យកចិត្តទុកដាក់ធ្វើម្ហូបនេះខ្លាំងណាស់ម៉ែសាកភ្លក់បន្តិចមើលតើរសជាតិឆ្ងាញ់ដែរអត់នេះកល្យាណាម៉ែស៊ីមិនចូលទេឃើញមុខវាពេលណាចង់តែក្អួតម៉ែគិតថាយល់ល្អខ្លួនឯងគួរតែលេងក្បាលអកម្មនេះចោលទៅអោះថាម៉េចលេងខ្ញុំមែនទេអត់ទេម៉ែកុំធ្វើអញ្ចឹងអីម៉ែនេះម៉ែកើតអីហេតុអីក៏សោកសោកបែរជាចង់ឲ្យខ្ញុំលេងលះប្តីបែបនេះអញ្ចឹងកូនឯងរៀបការជាមួយវាប្រហែលឆ្នាំមកនេះតើកូនឯងសល់អ្វីខ្លះទៅរាល់ថ្ងៃនេះណាមានតែហិនហោចទៅហិនហោចទៅម៉ែថាយល់ល្អកូនឯងគួរតែលេងលះវាចោលហើយរកប្តីថ្មីទៅកូនឯងស្អាតបែបនេះច្បាស់ជារកប្តីបានល្អសង្ហាជាងវាជាមិនខានតែខ្ញុំមិនអាចលេងលះបងម៉ាប់បានទេសូមម៉ែកុំនិយាយបែបនេះទៀតអីមែនហើយម៉ែកុំធ្វើបាបពួកយើងអីពួកយើងពិតជាស្រឡាញ់គ្នាណាប៉ុន្តែអញមិនចង់ឃើញមុខឯងឃើញមុខឯងពេលណាធ្វើឲ្យយើងមួម៉ៅក្តៅក្រហាយឯងយល់អារម្មណ៍យើងដែរទេបើម៉ែមិនចង់ឃើញមុខខ្ញុំអាចចាក់ចេញមកផ្លែតបានប៉ុន្តែបើឲ្យខ្ញុំចាក់ចេញមួយជីវិតខ្ញុំធ្វើមិនបាននោះទេលោកប្តីបានអញ្ចឹងបងចេញទៅស្រោបយកខ្យល់អាកាសបន្តិចទៅណាចាំអូនជួយសម្របសម្រួលឲ្យអារម្មណ៍ម៉ែស្ងប់បន្តិចសិនបានអូនជួយនិយាយម៉ែផងណាបងមិននៅទៀតទេខ្លាចគាត់កាន់តែខឹងទៅឆាប់ចេញទៅចេញឲ្យលឿនឡើងអញមិនចង់ឃើញមុខឯងទេធុញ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 ណាស់វើយអាយ៉ាតើមានរឿងអីទៅអាចឲ្យអាសង្ហានេះជួយដោះស្រាយបានដែរទេយេបងសង្ហាហើយចូលមកផ្ទះខ្ញុំតើមានការអ្វីទៅគឺម៉ែជាអ្នកហៅគេមកមែនហើយគឺអ្នកម៉ែហៅបងមកណាកូនស្រី
ឯងល្មមដល់ពេលវេលាត្រូវលេងក្បាលអាម៉ាប់ចោលហើយហើយមកយកអាសង្ហាទៅឯងឃើញទេគេមិនត្រឹមតែសង្ហាតែឈ្មោះទេសំបីតែរូបរាងមុខមាត់ក៏ល្អជាងអាម៉ាប់ឆ្ងាយដែរបើខ្លួនឯងយកអាសង្ហាណាធានាថាមិនមានរឿងរកម្មរកោក្នុងគ្រួសារកើតឡើងទៀតឡើយអើយអត់ទេម៉ែខ្ញុំមិនអាចយកបងសង្ហាឡើយគាត់នេះធ្វើត្បិតតែមានរូបរាងសង្ហាកប៉ិតមែនតែចរិតគាត់ចាប់ខ្លាំងណាស់បងម៉ាប់ធ្វើត្បិតតែរូបរាងគាត់ធាត់តែគាត់ចរិតល្អស្លូតបតស្មោះត្រង់អេកល្យានហេតុអីក៏អូននិយាយបែបហ្នឹងបងនេះរូបរាងសង្ហាមុំតំបងធ្វើការងាររហ័សរហួនមិនដូចជាអាម៉ាប់នោះទេដូច្នេះអូនគួរតែជ្រើសរើសយកបងត្រូវហើយអាម៉ាប់នោះណាប្រៀបមិនបានមួយចំណិតអាសង្ហានោះទេអាម៉ាប់នោះរកស៊ីអីមិនទាន់គេឡើយដៃជើងទមុកធំធំឈានជើងមកចំហៀនម៉ែនេះតឹងទ្រូងស្ទឹងស្លាប់ដូច្នេះហើយបើសិនជាឯងលែងលះអាម៉ាប់នោះមកយកអាសង្ហាណាម៉ែធានាថាពួកឯងនឹងរស់នៅមានសុភមង្គលពិតពើតដាច់ខាតខ្ញុំមិនព្រមលែងលះជាមួយបងម៉ាប់នោះទេម៉ែរកកូនឯណាកាជាមួយគេក៏ការចុះអើយនាងកល្យាណមីកូនស្រីចង្រៃហាត់អីក៏ឯងមិនស្ដាប់តាមសម្ដីរបស់ម៉ែអូអ្នកម៉ែកុំខឹងអីកុំខឹងអីបំបែកបំបាក់គេតាមសម្រួលទៅខ្ញុំអាចនៅចាំបានអរគុណហើយណាគុណសង្ហាម៉ែនឹងព្យាយាមបំបែកពួកគេឲ្យបែកគ្នាឆាប់ឆាប់អ្នកកងវៀលគោអ្នកកងវៀលគោស្មោះស្នេហ៍បើអ្នកណាត្រូវការស្នេហាតាក់តងអាឆ្នុកបានរកតែនារីដែលមានសម្រស់ស្រស់ស្អាតនោះទេអេអាម៉ាប់អីចោកនេះយ៉ាងម៉េចហ្នឹងគឺគ្នាឈឺចាប់នឹងណាម៉ែក្មេកបង្ខំឲ្យគ្នាលែងប្រពន្ធអូការពិតរឿងហ្នឹងទេអីវាគ្មានអីផ្លែកនោះទេព្រោះមិញរុយស្អប់ឯងខ្លាំងណាស់បើគាត់ស្អប់យើងហេតុអីក៏លើកកូនស្រីឲ្យអើដោយសារតែឯងលក់ដីស្ដីប្រពន្ធនឹងណាគាត់ស្មានតែឯងលក់ដីបានប្រាក់ច្រើនដូច្នេះហើយទើបគាត់សប្បាយចិត្តជាមួយនឹងឯងនឹងណាបើអញ្ចឹងមានន័យថាសប្ដថ្ងៃនេះគាត់ស្អប់គ្នាដោយសារតែគ្នាក្រមែនទេអើត្រូវហើយដោយសារតែឯងក្រទើបគាត់មិនពេញចិត្តនឹងណាបើអញ្ចឹងចប់ហើយតើគ្នាទៅរកស៊ីអីឲ្យខ្លាយទៅជាអ្នកមានធ្វើឲ្យម៉ែក្មេកគ្នាពេញចិត្តទៅអូគ្នាភ្លេចប្រាប់ឲ្យឈឹងទៅឥឡូវនេះឯងខ្លាយទៅជាអ្នកមានហើយបានហើយអាឆ្នុកឯងកុំមកលួងលោមគ្នាអីគ្នាគ្មានពេលនិយាយលេងសើចជាមួយនឹងឯងទេម៉ែសំឡាញ់អាគ្នាអត់បានលេងសើចទេណាគឺគ្នានិយាយជាការពិតតើឯងមានចាំប្អូនធေါ်ឪពុកឯងទេពូប្រេកនោះអីរឿងអីមិនចាំទៅពូប្រេកគាត់ទៅធ្វើកម្មករគេនៅឯភ្នំពេញឥឡូវនេះបាត់ដំណឹងសូនឈឹងមិនដឹងថាស្លាប់ឬក៏រស់នោះទេអេគាត់ទើបតែត្រឡប់មកវិញណាឥឡូវគាត់គឺជាសេដ្ឋីមិនមែនជាអ្នកក្រដូចជាពេលមុននោះទេគឺសេដ្ឋីមានប្រាក់ច្រើនខ្លាំងណាស់អេថាម៉េចពូប្រេកជាសេដ្ឋីមែនទេមិនអាចទៅរួចទេមែនតើគាត់មកលើកនេះណាគឺជួយឪពុកឯងឲ្យខ្លាយទៅជាអ្នកមានដូច្នេះចាប់ពីថ្ងៃនេះតទៅឯងគឺខ្លាយទៅជាអ្នកមានហើយមិនមែនក្រដូចជាពេលមុនទៀតនោះទេឯងនិយាយបែបនេះដូចជាសំហេតុសំផលដែរប៉ុន្តែគ្នាមិនទាន់ជឿ 100% នោះទេទៅផ្ទះពុកសិនអើទៅពុកឯងរើខ្ទមចោលសង់វិឡាហើយអ
សនាមនុស្សមើលមិនឃើញនោះទេទីបំផុតពួកយើងខ្លាយទៅជាអ្នកមានហើយមិននឹកស្មានទេថាប្អូនប្រេកគេដឹងគុណដល់ពួកយើងនៅថ្នាក់នេះត្រូវឲ្យម៉ែវាគឺជាប្អូនធัวខ្ណុំរាប់អានគ្នាស្លាប់រស់ណាខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ដែលមានប្អូនធัวបែបនេះតទៅណាស់ពួកយើងលែងក្រលំបាកទៀតហើយឯងពុកម៉ែអីពុកម៉ែធ្វើផ្ទះទៀតនេះខ្លាយទៅជាអ្នកមានមែនទេអោត្រូវហើយគុនប្រុសហើយឯងដឹងរឿងហើយឬនៅពូឯងគឺជាសិទ្ធិណាឯងនៅចាំពូប្រេកដែរទេគេមកដល់ភ្លាមសួររោឯងផ្លែតចាំតើម៉ែកាលពីមុនឮថាគាត់រត់ទៅធ្វើកម្មករនៅភ្នំពេញហើយឥឡូវខ្លាយទៅជាអ្នកមានត្រូវហើយគុនប្រុសគេឥឡូវនេះណាសល់ប្រាក់ច្រើនណាស់ហើយគេជួយពួកយើងឲ្យខ្លាយទៅជាអ្នកមានដែរដូច្នេះគុនឯងក៏ខ្លាយទៅជាអ្នកមានដែរម៉ែក្មួយគុនឯងណាមិនហ៊ានមើលងាយទៀតនោះទេយ៉ាងម៉េចសบายចិត្តដែរទេកូនអូពុកម៉ែខ្ញុំសบายចិត្តណាស់បើអញ្ចឹងខ្ញុំលែងបែកបាក់ប្រពន្ធខ្ញុំហើយអេក្មួយម៉ាប់អាយ៉ាឯងមកដល់ហើយធំណាស់តើហើយយ៉ាងម៉េចអំបញ្ញមិញពូលឺថាពេលខ្លាចទៅជាអ្នកមានលែងបែកបាក់ប្រពន្ធអូយលោកពូអើយបែកលោកពូយូខ្ញុំមើលសឹងតែមិនស្គាល់សោះសាច់ឈាមស្រស់ថ្លាជាងមុនបាទមែនហើយការពិតទៅបើសិនជាខ្ញុំនៅក្រណាម៉ែក្មេកខ្ញុំប្រហែលជាឲ្យខ្ញុំលែងលះប្រពន្ធខ្ញុំហើយអីយ៉ាហេតុអីក៏ម៉ែក្មេកឯងសាហាវយ៉ាងនេះអូប្អូនប្រុសហ่าហើយចូលឯងមានស្គាល់នាងរុយដែរទេនាងរុយដែលនៅទីនេះនោះឥឡូវនេះគេគឺជាម៉ែក្មេករបស់អាម៉ាប់ហើយអូនាងរុយមែនទេស្គាល់តើអីយ៉ាអាក្រក់តាំងពីដើមហើយដល់ឥឡូវនៅអាក្រក់ទៀតមនុស្សដូចជានាងរុយណាគឺសម្លឹងឃើញតែទ្រពតែប៉ុណ្ណោះបើយើងគ្មានទ្រពទេមើងងាយយើងដូចឆ្កែដូចឆ្មារាល់ថ្ងៃនេះបងអាណិតអាម៉ាប់ណានៅផ្ទះគេត្រូវគេមើងងាយព្រឹកល្ងាចឯងដឹងដែរអត់អីយ៉ាកំសត់ពេកហើយកំសត់ពេកហើយប៉ុន្តែមិនអីទេពូនឹងជួយឯងធ្វើយ៉ាងណាឲ្យម៉ែក្មេកឯងគ្រប់ឯងឡើងវិញមិនធ្វើបាបឯងដូចជាពេលមុនទៀតនោះទេបាទអរគុណណាស់លោកពូខ្ញុំជួបរឿងបែបនេះដូចជាការយល់សប្តិអញ្ចឹងកូនស្រីមនុស្សស្រីយើងណាស្រស់ស្អាតមិនបានយូរទេដូច្នេះតន់សម្រស់ឯងនៅបានឯងអាចមានឱកាសរកប្តីមួយទៀតឯងគួរតែជឿតាមម៉ែទៅលែងអាម៉ាប់ចោលម៉ែរៀបការប្តីពីរប្តី3មិនល្អទេហេតុអីក៏ម៉ែចង់ឲ្យកូនលែងលះហើយយកប្តីមួយទៀតអញ្ចឹងម៉ែចង់ឲ្យអ្នកស្រុកអ្នកភូមិគេនិយាយដើមមែនទេតើមានអ្នកណាគេហ៊ាននិយាយដើមឯងទៅកូនព្រោះថាឯងលែងអាម៉ាប់ចោលហើយយកប្តីក្រោយដែរសង្ហានោះម៉ែខ្ញុំស្រឡាញ់បងម៉ាប់ខ្លាំងណាស់ខ្ញុំពិតជាមិនអាចបែកគ្នាជាមួយគាត់ពិតមែនសូមម៉ែឈប់បង្ខំកូនទៀតទៅហេតុអីក៏កូនឯងល្ងង់ខ្លាំងម្ល៉េះអាសង្ហាគេល្អគ្រប់យ៉ាងគេសង្ហាជាងអាម៉ាប់ឆ្ងាយខ្លាំងណាស់ហេតុអីក៏ឯងមិនយកភ្នែកមើលទៅស្រឡាញ់អីអាមនុស្សធាត់ដូចជាជ្រូកបែបនេះម៉ែដារោទៅដារោកូនម្សាណាដែរល្អជាងប្តីខ្ញុំទៀតនោះរាល់ថ្ងៃម៉ែជេរគាត់ប្រឹកល្ងាយក៏គាត់មិនដែរហាស្ដីគាត់នៅតែខំប្រឹងយកចិត្តយកថ្លាម៉ែប៉ុណ្ណឹងហើយនៅតែមិនល្អទៀតមែនទេម៉ែចង់បានកូនម្សាដែរកាចឬ
ដោយសារតែវាគ្មានជំរើសបើវាមានជំរើសណាក៏វាមិនស៊ូទ្រាំឲ្យយើងចេះស្ដីប្រឹកល្ងាចដែរហឺខ្ញុំនិយាយជាមួយម៉ែណាម៉ែនិយាយប្រកែករកតែឈ្នះអូនសំឡាញ់បើទ្វីឲ្យបងបងមកដល់ផ្ទះហើយអូបងម៉ាប់បងម៉ាប់មកហើយខ្ញុំរត់ទៅបើទ្វីគាត់សិនអត់ទេកល្យានឯងមិនអាចទៅបើទ្វីឲ្យអាម៉ាប់ចូលក្នុងផ្ទះនេះបានជាដាច់ខាតម៉ែមិនឲ្យវាចូលនោះទេម៉ែម៉ែសម្រានហើយឬនៅជួយបើកទ្វារឲ្យខ្ញុំបន្តិចមកម៉ែកុំធ្វើអញ្ចឹងអីអាណិតគាត់នៅខាងក្រៅមូសចាំងខ្លាំងណាស់អើឲ្យវានៅក្រៅឲ្យមូសបើកឈាមវាខ្លះទៅកុំឲ្យវាធាត់ខ្លាំងពេកបើវាស៊ូទ្រាំមិនបានទេឲ្យវាប្តឹងម្ដាយលេងលះជាមួយឯងទៅកាន់តែឆាប់កាន់តែល្អមិននឹងស្មានថាម៉ែធ្វើបាបប្តីខ្ញុំខ្លាំងនៅថ្នាក់នេះសោះទៅបានហើយកល្យានឆាប់ទៅដេកទៅពួនទៅដាច់ខាតមិនឲ្យបើកទ្វារឲ្យអាម៉ាប់ចូលនោះទេអូឡានឡានទំនើបនេះអាម៉ាប៉ឆាប់ក្រោកឡើងក្រោកឲ្យលឿនឡើងមកអូម៉ែឲ្យខ្ញុំសុំទោសផងខ្ញុំដេករៀងជ្រុលហើយហើយចុះឡានអ្នកណាគេបែរជាមកចតនៅផ្ទះរបស់យើងបែបនេះពិតជាគ្មានសុជីវធម៌មែននេះគឺជាឡានរបស់ខ្ញុំតើម៉ែវាមិនអាចទៅរួចទេអាម៉ាប់ឯងយកស្អីមកនិយាយនឹងហាក្រសឹងស្លាប់មានប្រាក់អណាទៅទិញឡានទំនើបបែបនេះនោះមានរឿងអីនឹងម៉ែហេតុអីក៏ឆ្លោះប្រកែកគ្នាលឺលឺខ្លាំងម្ល៉េះអើម៉ែកំពុងទៅសួរនាំអាម៉ាប់រឿងឡានមួយគ្រឿងនេះវាអួតក្តែងក្តែងថាជាឡានរបស់វានឹងណាសង្ស័យទៅវាទៅលួចឡានគេមកឬក៏ទៅធ្វើតកង់ឡានគេក៏មិនដឹងផងយីបងនេះបងទៅលួចឡានគេតាមែនទេអត់ទេនេះគឺជាឡានរបស់យើងតើអូនគឺពូរបស់បងក៏ទិញឲ្យណាពូបងឈ្មោះពូប្រេកនោះអីអូនចាំទេឥឡូវនេះគាត់ខ្លាយទៅជាសិទ្ធិហើយហើយគាត់ហៅបងឲ្យទៅធ្វើការជាមួយគាត់ទៀតផងណាគាត់ឲ្យប្រាក់ខែច្រើនណាអូតែប៉ិនអញ្ចឹងសោះអូយមិននឹកស្មានទេថាពូប្រៃខ្លាយទៅជាសិទ្ធិហាថាថាថាម៉េចសេសេសិទ្ធិហីសិទ្ធិមែនណាហាអាម៉ាប់ត្រូវហើយម៉ែពេលនេះពូប្រៃគាត់ខ្លាយទៅជាសិទ្ធិហើយបើគាត់ខ្លាយទៅជាសិទ្ធិបែបនេះអុកម៉ែខ្ញុំក៏ខ្លាយទៅជាសិទ្ធិដែរហើយខ្ញុំក៏ជាសិទ្ធិដែរនឹងណាអូយកូនប្រសាកូនប្រសាមានម្ដាយឯងពិតជាឆ្អឹងដែតមែនម៉ែមានសំណាងណាស់ដែលបានកូនប្រសាល្អបែបនេះបើអញ្ចឹងឯងប្រហែលជាហត់ណាស់ហើយឆាប់ចូលទៅងុយទឹកងុយអីផ្លាស់កៅអៅទៅចាំម៉ែធ្វើបាយធ្វើម្ហូបឲ្យហូបយីម៉ែហាត់អីក៏សុកសុកម៉ែជាល្អបែបនេះនេះម៉ែក្តៅខ្លួនមែនទេម៉ែមិនបានក្តៅខ្លួនទេគឺម៉ែកំពុងតែបារម្ភខ្លាចកូនប្រសាម៉ែឈឺនឹងណាព្រោះគេកេងហាសន្សើមហើយត្រូវមុខខំមកយប់ហើយអូមិនអីទេម៉ែខ្ញុំនេះសប្បាយចិត្តណាស់ដែលម៉ែនិយាយល្អជាមួយខ្ញុំបែបនេះបើអញ្ចឹងកូនឯងឆាប់ទៅងុយទឹកងុយអីទៅណាតិចទៀតណាម៉ែនឹងយករបស់ឆ្ងាញ់ឆ្ងាញ់ឲ្យឯងហើយម៉ែនឹងទៅទិញកាទៀវនិងរបស់ល្អល្អជាច្រើនឲ្យឯងហូបងាប់ហើយអាឆ្នុកឯងអាឆ្នុកពិតជាសង្វេគណាស់សង្វេគជីវិតឯងដល់ហើយថាឪឯងនៅរស់ណាគឺនៅតែឃ្វាគោដល់ពេលបានកូនមកនៅតែឃ្វាគោតកូនតចៅអេមិញរុយហើយចោឃ្វាគោមានអីពាក់ព័ន្ធជាមួយនឹងមិញទៅអើមិញនេះវាឈឺចាប់
និងខ្សែជីវិតរបស់ឯងមកពូជឯងនេះណានៅតែឃ្វាលគោគ្មានឃើញមានបានទៅណានោះទេមិនដោះជាកូនប្រសាយើងឡើយឥឡូវនេះគេមានបានខ្លាំងណាស់คล้ายទៅជាសេដ្ឋីហើយដឹងដែរទេអូខ្ញុំដឹងហើយរឿងហ្នឹងខ្ញុំជាអ្នកប្រាប់វាតើអើហើយចុះពេលណាពេលណាឯងคล้ายទៅជាសេដ្ឋីដោយកូនយើងទៅអូមើលទៅប្រហែលជាគ្មានថ្ងៃដែលឯងคล้ายទៅជាសេដ្ឋីនោះទេអូយមីងអីមីងក្រែងតែមីងស្អប់កូនប្រសាណាស់អីហើយឥឡូវគេคล้ายទៅជាសេដ្ឋីមីងបែរជាពេញចិត្តយើងចេះស្ដីដើម្បីឲ្យកូនប្រសាយើងមានការតស៊ូមានភាពឈឺចាប់ដើម្បីឲ្យគេរឹងមាំនឹងណាអើយខ្ញុំមិននៅនិយាយជាមួយមីងយូនោះទេមីងនិយាយទៅមកទៅមកគឺដើម្បីតែប្រាក់តែប៉ុណ្ណោះបើគ្មានប្រាក់ក៏មីងមិនទទួលស្គាល់វាដែរអឺយអាឆ្នុកអាក្មេងចង្រៃយោចឹងតើបោះជានៅគ្វាកោទៅបញ្ញាប់ទៅណាក៏ទៅទៅយើងមិនចង់និយាយជាមួយឯងយូនោះទេយើងគិតថាគួរតែដើរទៅអួតគេបន្តទៀតសិនអូអ្នកម៉ែអាយ៉ាកូនរស់អ្នកម៉ែយូរហើយកូនដេញវេលាបានហើយណាគួរតែរៀបការខែក្រោយមិនចាំបាច់ខំប្រឹងនោះទេគ្មានការរៀបការអ្វីទាំងអស់ឆាប់ដកចិត្តដកគំនិតឲ្យហើយទៅយើងមិនលើកកូនស្រីយើងឲ្យឯងស្ដាច់ខាតអេអ្នកម៉ែហេតុអីកូននិយាយអញ្ចឹងទៅវិញក្រែងតែពួកយើងនិយាយគ្នាហើយតើនៅពេលដែលអ្នកម៉ែឲ្យកល្យាណលែងលះប្តីហើយឲ្យខ្ញុំចូលស្ដីនោះអីនោះគឺជារឿងអតីតកាលតែប៉ុណ្ណោះតទៅយើងមិនឲ្យកូនស្រីយើងពាក់ព័ន្ធរវីរវល់ជាមួយឯងទៀតទេកូនប្រសាយើងមានតែម្នាក់គត់គឺអាម៉ាប់ឯងស្ដាប់បានដែរទេដូច្នេះចាប់ពីថ្ងៃនេះតទៅឯងគួរតែនៅឲ្យឆ្ងាយពីកូនស្រីរបស់យើងទៅនៅកាន់តែឆ្ងាយកាន់តែល្អអាហេតុអីក៏នៅសុកសុកបែរជាពេញចិត្តអាម៉ាប់ទៅវិញឥឡូវនេះណាអាម៉ាប់កូនប្រសាយើងคล้ายទៅជាសេដ្ឋីមានប្រាក់ច្រើនខ្លាំងណាស់ថែមទាំងមានឡានទំនើបជិះទៀតផងមិនមែនក្ររហាមដូចជាឯងនោះទេអាយ៉ាហេតុអីក៏សុកសុកអាម៉ាប់វាคล้ายទៅជាអ្នកមានបែបនេះធ្វើឲ្យខ្ញុំចាញ់វាតតែបានអូបានទេបានទេបញ្ញាប់ទៅផ្ទះអ្នកដន្លងសិនរកទៅសុំប្រាក់អ្នកដន្លងចាយខ្លះណែក្មួយប្រុសហានៅពេលដែលពូសង់ផ្ទះឲ្យបងឌឿននិងបងអុករួចរាល់ហើយពូនឹងសង់ផ្ទះយ៉ាងធំមួយឲ្យពូឯងហើយណាអូមិនបាច់ទេលោកពូអើយអរគុណខ្លាំងណាស់គ្រាន់តែពូជួយពួកខ្ញុំប៉ុណ្្នឹងគឺខ្ញុំគ្មានអីសងលោកពូវិញនោះទេមានតែខ្ញុំប្រឹងប្រែងធ្វើការងារជូនលោកពូដោយគ្មានលក្ខខណ្ឌតែប៉ុណ្ណោះមែនហើយប្អូនប្រេចអាជួយប៉ុណ្្នឹងបានហើយគ្រប់គ្រាន់ហើយអរគុណណាស់លោកពូដែលជួយក្រុមគ្រួសាររបស់ខ្ញុំពូមិនមែនជួយតែប៉ុណ្្នឹងនោះទេគឺពូនឹងប្រគល់មុខរបរមួយចំនួនឲ្យអាម៉ាប់ជាអ្នកចាត់ចែងហើយណែអបអូនអើយឯងជួយច្រើនពេកហើយណាខ្លាចតែអាម៉ាប់វាធ្វើមិនកោតខ្ញុំបង្រៀនណាបងកាលពីមុនខ្ញុំក៏មិនចេះធ្វើដែរមែនហើយពុកខ្ញុំនឹងប្រឹងប្រែងរៀនសូត្រពីលោកពូដើម្បីធ្វើការងារឲ្យបានល្អជាទីបំផុតមិនឲ្យលោកពូអស់សង្ឃឹមឡើយអូយអ្នកដន្លងអ្នកដន្លងខ្ញុំคล้ายទៅជាអ្នកមានហើយមើលចុះមើលចុះផ្ទះមិនទាន់ធ្វើហើយទេក៏ឃើញម៉ូតស្អាតបាត់ទៅហើយពិតជាធំធំអស់ចាអេហើយចុះហេតុអីហេតុអីក៏ពួកឯងនៅទីនេះដែរអញ្ចឹងហើយហើយចុះម៉ែមកទីនេះមានការអីហ្នឹងមែនហើយអ្នកដន្លងតើមករកពួកខ្ញុំមានការអីព្រោះថាតាំងពីកូនរៀបការហើយគឺថាស្ងាត់ឈឹងមិនដែលឃើញសោះសូម្បីតែខ្ញុំទៅលេងផ្ទះណាក៏បិទទ្វារជិតឈឹងមិនទទួលផង
អេអើវីអានិយាយដូចជាត្រង់ពេកទេដឹងអូរឿងកាលពីមុនឈប់រំលឹកទៀតទៅអ្នកដន្លងអើយខ្ញុំកាលមុនវាមិននឹងជាគិតស្អីបានជាធ្វើទង្វើមិនគួរគប់បីទៅលើអ្នកដន្លងតែតទៅគ្មានអំពើបែបនឹងតទៅទៀតនោះទេអ្នកដន្លងអាពេលនេះអ្នកដន្លងខ្លាចទៅជាអ្នកមានហើយអ្នកដន្លងគួរតែឲ្យប្រាក់ខ្ញុំចាយខ្លះមកអើយបានហើយអ្នករុយនេះមិនចេះខ្មាស់គេទេអីកូនក៏នៅទីនេះកូនប្រសាក៏នៅទីនេះអ្នកដន្លងសាច់ថ្លៃអីនៅទីនេះទាំងអស់ហើយយ៉ាងម៉េចនឹងហាមាត់ឡើងសុំប្រាក់តែម្ដងណោះម៉ែហេតុអីក៏ម៉ែនិយាយបែបនេះខ្ញុំខ្មាស់គេជំនួសអ្នកដន្លងអើយខ្ញុំប្រាប់តាមត្រង់ទៅចុះណាអ្នកធ្វើបែបនឹងហួសហេតុពេកហើយកាលពីពួកខ្ញុំក្រនិយាយពីថាធ្វើបាបកូនប្រុសខ្ញុំណាស់ហើយនៅពេលដែលដឹងថាពួកខ្ញុំខ្លាយទៅជាអ្នកមានភ្លាមនិយាយពីថារាក់ទាក់ជាមួយនឹងកូនប្រុសខ្ញុំរាក់ទាក់យកតែមែនទែនតើធ្វើអញ្ចឹងដើម្បីអ្វីទៅនេះប្រាក់សំខាន់ជាងក្រុមគ្រួសារទៀតមែនទេឯណហើយអ្នកដន្លងឯងមិនគួរណាធ្វើចរិតបែបនេះនោះទេហេតុអីទៅចាំបាច់រើសអើងអ្នកមានរើសអើងអ្នកក្រធ្វើជាម្ដាយក្មេកមិនត្រូវមើលងាយកូនប្រសាទេពេលនេះពួកគេបានរៀបការជាមួយគ្នាហើយគួរតែធ្វើជាម្ដាយក្មេកដែលល្អផ្ដល់ដំបូន្មានល្អល្អឲ្យកូនខ្ញុំសង្ឃឹមថាតទៅអ្នកដន្លងឯងឈប់ស្អប់ខ្ពើមកូនប្រុសរបស់ខ្ញុំតទៅទៀតមែនហើយម៉ែម៉ែកុំធ្វើអីដើម្បីតែប្រាក់ពេកមើលទៅវាពិតជាអាក្រក់មើលខ្លាំងណាស់ហើយម៉ែក៏មិនត្រូវមានចិត្តចង់បំបាយបំបាក់ខ្ញុំទៀតដែរខ្ញុំពិតជាមិនអាចលែងលះជាមួយនឹងបងម៉ាប់បានឡើយអឺណែអីយ៉ាបានបានខ្ញុំពិតជាម្ដាយក្មេកចិត្តខ្មៅពិតមែនមិនគួរណាមានគំនិតឆ្កួតឡប់បែបនេះសោះតទៅខ្ញុំសូមសន្យាចំពោះមុខអ្នកទាំងអស់គ្នាថាខ្ញុំមិនធ្វើចរិតបែបនេះតទៅទៀតនោះទេខ្ញុំនឹងស្រឡាញ់កូនប្រសាឈប់មើងងាយគេតទៅទៀតហើយបើអញ្ចឹងអ្នករួយឯងសន្យាទៅទោះបីជាថ្ងៃក្រោយអាម៉ាប់វាទៅជាយ៉ាងណាក៏ត្រូវតែទទួលស្គាល់ថាជាកូនប្រសាដែរកុំឃើញតែគេមានទទួលស្គាល់នៅពេលដែលគេក្រមិនទទួលស្គាល់នោះចាបានសន្យាសន្យាសន្យាថាខ្ញុំនឹងទទួលយកកូនប្រសាមិនថាក្នុងកាលៈទេសៈណាក៏ដោយគេមានឬក្រខ្ញុំលែងរើសអើងហើយល្អណាស់ល្អណាស់ពេលខ្ញុំឃើញបែបនេះខ្ញុំសប្បាយចិត្តហើយខ្ញុំក៏សប្បាយចិត្តដែរទីបំផុតកូនប្រុសរបស់យើងគេបានរកឃើញសុភមង្គលហើយ